Nhưng do phát khả năng tôi bắt đầu các sắc xa nên sẽ cầu trở lại các sắc xa nhóm phục nền nhóm cư khẳng này trên địa kia thì phần tay đời xa đã khơi những tìm xa vì tôi luôn tự lý chiến chân nhóm có phát bình cho các sắc xa khẳng này trên địa kia hay nhóm phơ ca và đá cực vì tự đào và đá chân nhóm vô khuyên thà phần này ở chỗ là trọc vì miền sinh tục càng là khẳng chúng thuộc nhóm miền bản bản muối ta lập đầu cô đào hay công miền ca này nó vì mật phẹt này cả ta đây thuộc nhóm lập đầu cô lồng nón tìm muối cứ tiện tường thần năng tiếp sau phải bón hay năng phải chạy thế tiện tường năng bị sai chọn là thuộc được chia đầy trí hay tè sầm bái được chia tè lệ nè biệt sang song biệt lệ nè tụm nếp tam chạy thế អរុបដោយសារយើងមើលឃើញលំនៅឋានការរចនាបត់របៀបអចលនៈទ្រព្យដូចជាផ្ទះដូចជាខុនដូវាលក្ខណៈទំនើបធ្វើឲ្យយើងចាប់អារម្មណ៍ច្រើនហើយយើងមើលឃើញទីផ្សារនឹងវាទលំទលាយមានភាពញាវបរទេសក្នុងស្រុកគេមកវិនិយោគទុនច្រើនអញ្ចឹងយើងមានភាពងាយស្រួលដើម្បីខ្លាយទៅជាបុគ្គលលក់អចលនៈទ្រព្យជោគជ័យទីមួយយើងស្គាល់ពីផលិតផលយើងច្បាស់តើផលិតផលយើងមានអីខ្លះមានអីខ្លះ nóng nắng tí phí nhưng thật school attitude cool đào dương ta attitude cool đào dương trong bàn ấy bật vật cắt hay dương dương đăng phí cú bằng nông vào attitude cool dương trong bàn ấy bật vật cắt dương đã trọt cho nạ trọt nó tôi tam nó vay đặc vật trong bàn chẳng thua dương tu văn chụp chế vì đầm bông lái nhóm cho thơ cá vì miền tam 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 thân ạ nhóm cho thơ đầm bông tệ tương thân nâng chia nẹ xoay nhỏ property nâng សួរព័ត៌មានពីម្ចាស់ផ្ទះតាក់ទងនឹងការជួលនិងការលក់តើលក់របស់គាត់នឹងប្រភេទណារបៀបម៉េចហើយបន្តមកយើងសួរព័ត៌មានគាត់អស់ហើយយើងដើម្បីបានតិន្នន័យយើងត្រូវកត់ចូលទៅក្នុងប្រព័ន្ធតិន្នន័យមួយនៅក្នុង ហើយនឹងធ្វើរូបភាពឲ្យស្អាតដាក់ព័ត៌មានដើម្បីបង្ហាញទៅអតិថិជនយើងនៅក្រៅស្រុកក្នុងស្រុកមើលថាយើងមានទ្រព្យសម្បត្តិអត្រប់អចលនៈទ្រព្យនេះតម្លៃប៉ុណ្ណេះហើយមានទំហំតាមខ្នាតដែលម្ចាស់ផ្ទះដាក់ឲ្យយើងលក់ការងារប្រចាំថ្ងៃរបស់ខ្ញុំក្នុងមួយសប្តាហ៍ខ្ញុំធ្វើការរយៈពេល5ថ្ងៃកន្លះហើយក្នុងមួយថ្ងៃយើងធ្វើការ9ម៉ោងការងាររបស់ខ្ញុំរងថ្ងៃធ្វើការ ជាក្រុមប៉ុនជាងបែកចែកជាពីរទីមួយយើងលក្ខណៈជាបុគ្គលខ្លួនឯងផ្ទាល់និងទីពីរយើងធ្វើជាក្រុមរួមតែម្ដងដើម្បីភាពរីកចម្រើនកត្តាដែលខ្ញុំចូលចិត្តបំផុតក្នុងវិស័យអចលនៈទ្រព្យគឺផ្នែកជួលផ្នែកជួលវាទីមួយវាងាយស្រួលយើងមានអធិហេតុផ្ទះមានស្រាប់យើងមានទិន្នន័យស្រាប់ហើយភ្ញៀវតម្រូវការគាត់ចូលមក យើងមានអានឹងបង្ហាញទៅគេភ្លាមភ្លាមពេលភ្ញៀវគាត់ទៅថាពេញចិត្តអ្វីដែលគាត់ចង់បានហើយគាត់សម្រេចចិត្តយកភ្លាមភ្លាមចំណុចដែលពិបាកបំផុតគឺតាក់ទងទៅនឹងចរចាយើងជាអ្នកលក់នៅចំកណ្ដាលរវាងភ្ញៀវនិងម្ចាស់ផ្ទះអញ្ចឹងយើងមានពិបាកចរចាការចរចារវាងអ្នកលក់និងអ្នកទិញតាក់ទងទៅនឹងតម្លៃ តើតើនឹងផលប្រយោជន៍រៀងៗខ្លួនដើម្បីទាញគាត់ឲ្យបានផលប្រយោជន៍រួមយើងត្រូវតែចរចាលក្ខណៈមួយសមរម្យសម្រាប់គាត់ក្នុងអាជីពជាអ្នកលក់ផ្នែកអចលនៈទ្រព្យគឺវាមានផលលំបាកច្រើនដែរតើត្រូវទៅនឹងការពន្យល់ទៅលើអតិថិជនឲ្យគេជឿជាក់មកលើយើងថាប្រព អចលនៈទ្រព្យយើងនឹងវាតាមស្តង់ដារដែលរីទេពេលគេទិញពីយើងទៅគេវិនិយោគទុនទៅគេទទួលបានប្រាក់ចំណេញដែរឬទេដើម្បីខ្លាយទៅជាភ្នាក់ងារលក់អចលនៈទ្រព្យស្ទាត់ជំនាញមុនដំបូងយើងត្រូវអភិវឌ្ឍខ្លួនយើងទីពីរយើងត្រូវមានជំនាញខ្លះៗដូចជាប្រើភាសាកុំព្យូទ័រប្រើភាសាអង់គ្លេសរៀនជំនាញផ្នែកទំនាក់ទំនងហើយទីពីរយើងត្រូវស្គាល់ពីច្បាប់នៃអចលនៈទ្រព្យ